ខ្ញុំបាទសុយសេងលឹមមានអាយុ36ឆ្នាំអ្វីដែលចូលចិត្តជាងគេគឺដើរថតសត្វប៉ុន្តែអ្វីដែលសំខាន់នោះគឺធ្វើគម្រោងមួយគឺគម្រោងការអប់រំនិងការអភិរក្សសត្វស្លាបនៅកម្ពុជាចាប់ផ្ដើមថតរូបដំបូងគឺចាប់ពីឆ្នាំ2012ខែមីនារហូតមកដល់បច្ចុប្បន្ននឹងបានមិត្តភ័ក្ដិមួយគាត់បង្ហាញពីការប្រើប្រាស់មូលដ្ឋានគ្រឹះរបៀបប្រើកាមេរ៉ាដំបូងគេត្រូវរៀបចំយ៉ាងម៉េចយ៉ាងម៉េចក៏ប្រាប់តែប៉ុណ្្នឹងទេហើយចុះទៅថតខ្លួនឯងតែម្ដងហើយគួរផ្សំនឹងបទពិសោធន៍ជីវិតផ្ទាល់ខ្លួននៅស្រុកកំណើតនឹងមានការបាត់បង់សត្វស្លាបជាច្រើនអញ្ចឹងបទពិសោធន៍ប្រហែលឆ្នាំនឹងមកយើងរៀនតិចម្ដងតិចម្ដងពីការប្រើប្រាស់កាមេរ៉ាដែរឥឡូវអាចប្រើបានអារូបភាពជាក់ស្ដែងវាបាត់ទៅហើយអញ្ចឹងគេថាសម័យឃើញវាបានកត់ត្រាតាមរយៈរូបថតអីអញ្ចឹងយកមកបង្ហាញវាដូចមើលឃើញទៅវាអាចស្រស់ស្អាតមានភាពប្លែករស់រវើកពេលខ្លះយើងក៏តាក់ទងអ្នកដែលនៅធ្វើការនៅតំបន់ហ្នឹងតែនៅពេលដែលយើងចូលមកព្រៃយើងត្រូវតែមានអ្នកដែលនៅស្រុកភូមិហ្នឹងអ្នកធ្វើការនៅព្រៃហ្នឹងអ្នកធ្លាប់ចេញចូលព្រៃហ្នឹងទៅឡើងជាមួយយើងទៅថតរូបឧបសគ្គថាហត់នោះមិនមែនជាឧបសគ្គទេកម្លាំងដែលត្រូវប្រើចាស់មិនមែនជាឧបសគ្គទេឧបសគ្គគឺចំណាយលុយចំណាយលុយច្រើនក្នុងការធ្វើដំណើរចំណាយលុយច្រើនទៅលើសម្ភារៈអានឹងជាឧបសគ្គដែលសំខាន់ជាងគេសត្វព្រៃវាមានតួនាទីជួយឲ្យមានលំនឹងនៅក្នុងប្រព័ន្ធអេកូឡូស៊ីរបស់យើងអញ្ចឹងការបាត់បង់ផ្នែកណាមួយវាអាចឲ្យធ្វើឲ្យផ្នែកណាមួយកើតឡើងច្រើនអញ្ចឹងតួនាទីរបស់វាមួយមួយគឺធ្វើឲ្យមានតុល្យភាពតាមធម្មតាវាមានអាចង្វាក់ដែលវាស៊ីតគ្នាខ្លាស៊ីប្រើសស៊ីឆ្លុះស៊ីអីហូរហាយអញ្ចឹងមកអាហ្នឹងតាមធម្មជាតិតាមអេកូស៊ីស្ទឹមរបស់វាប៉ុន្តែនៅស្រុកខ្មែរខ្លាគេថាដាច់ពូជហើយហើយអាប្រភេទបហាផ្សេងផ្សេងវានៅចំនួនតិចតួចបំផុតតាមទ្រឹស្ដីវាគួរតែកើតអាប្រើសអាឆ្លុះនឹងច្រើនពីព្រោះវាអត់មានអ្នកបហាវាប៉ុន្តែរឿងស្រុកខ្មែរបាត់អាហ្នឹងមួយហើយវាបាត់ទាំងអាឆ្លុះបាត់ទាំងអាប្រើសនៅសារមនុស្សហូបវាច្រើនដែរមនុស្សតដើមគ្នាហូបដែរដល់ពេលតដើមគ្នាហូបដែរវាទៅប៉ះពាល់ថ្មតកន្លែងនេះវាពិបាកបន្ទោសដែរដោយសារអីអេរីយ៉ាបត់ប្រជាជនខ្មែរយើងពីមុនយើងហូបសត្វព្រៃច្រើនមកទៅហើយរាប់រយរាប់ពាន់ឆ្នាំមកទៅហើយពីមុនព្រៃយើងនៅសល់ច្រើនកណាព្រៃនៅសល់ច្រើនព្រៃសុខភាពល្អវាផលិតជីវៈចម្រុះមកបានល្អហើយចំនួនប្រជាជនយើងពេលមុនក៏វាតិចជាងនឹងដែរអញ្ចឹងសត្វព្រៃទាំងអស់ហ្នឹងព្រៃទាំងអស់ហ្នឹងជួយចិញ្ចឹមមនុស្សបានមនុស្សអាចហូបសត្វព្រៃបានតែឥឡូវហ្នឹងព្រៃរបស់យើងហ្នឹងវាតូចជាងមុនអញ្ចឹងសុខភាពរបស់ព្រៃហ្នឹងនៃការផលិតជីវៈចម្រុះហ្នឹងក៏វាអត់ល្អដូចមុនដែរតែចំនួនប្រជាជនយើងឡើងខ្ពស់ទៅវិញអញ្ចឹងបើយើងនៅតែបន្តហូបតទៅទៀតអភិរក្សប្រមាណក៏អត់ជោគជ័យដែរចំនួនសត្វព្រៃសត្វស្លាប់វានៅតែថយវានៅតែចុះដោយសារយើងសហគមន៍គេអត់ធន់យូរហើយយើងខ្សោយយើងល្បាតព្រៃរាល់ថ្ងៃប៉ុន្តែបាត់ល្មើសសត្វស្លាប់យើងទេបាត់ល្មើសបច្ចុប្បន្ននេះគេប្រើឆ្នាំបំពុលសត្វស្លាប់ចាញ់ជាងមុនឆ្ងាយដូច្នេះឆ្នាំបំពុលយើងពិបាកនឹងដោះស្រាយមែនទែនពីព្រោះគេបំពុលទឹកកន្លែងវាផឹកទឹកឬកន្លែងវាស៊ីចំណីទៅជាតាមជ្រើមានផ្លៃដូច្នេះសាក់ស្លាប់ចុះចំនួនច្រើនបើសិនជាគិតសាក់ស្លាប់ដូចជាកងកេងពីមុនយើងកាប់ព្រឹង100ទៅ150ក្បាលស្លាប់ថ្ងៃនេះគ្រាន់តែយ៉ាងច្រើន10ក្បាលខ្ញុំរស់នៅខ្មែរ25ឆ្នាំហើយហើយខ្ញុំបានឃើញប្រទេសខ្មែរមក25ឆ្នាំមុនមានផាកឋានធម្មជាតិពិសេសជាង
Thai, ពិសេសជាងវៀតណាមឆ្ងាយវាមានរបស់ផ្លែផ្លែច្រើនសាក់កម្រឬព្រៃឈើវាអស់តោះប៉ុន្តែដល់បច្ចុប្បន្ននេះខ្ញុំដូចជាមិនស្មានមិនដល់ទេវាអាចបំផ្លាញលឿនដល់ខ្នាតនេះតាមព្រៃនឹងសត្វស្លាប់វាព្រៃដូចជាផ្ទះរបស់វាបាទហើយអញ្ចឹងមកយើងរើផ្ទះនេះនឹងទៅនៅណាទេអញ្ចឹងទៅត្នេះគេវាយទៅដល់នោះគេទាត់ក៏ងប់អស់អត់មានអីសល់ខ្លះគេសម្លាប់យកទៅហូបគេដាក់ថ្នាំតាមផ្លែឈើវាងាប់មួយថ្ងៃរាប់ពាន់ក្បាលសត្វទាំងអស់វាជួយមនុស្សគ្រប់យ៉ាងដូចសត្វស្លាប់វាជួយបំផ្លាញដង្កូវបំផ្លាញក្នុងស្រែចម្ការវាដូចអត់ស៊ីដំណាំយើងទេប៉ុន្តែពេលសម្លាប់វាអស់ដង្កូវក៏ឡើងហើយដូចថាស្រុកយើងឥឡូវគេកំពុងថារោថតសត្វឬមើលសត្វគេចង់ឃើញហើយគេអត់មានទេណាទាំងក្មេងចំនួនក្រោយក៏អត់ស្គាល់សត្វដែរហើយអ្វីដែលខ្លែងស្រាក់ជួយប្រជាកសិករមក breeding វាមក breeding session មកវា breeding session វាអាចមានកូន3ឬកូន4កូន5តាមរយៈដែលយើងចោះធ្វើការសិក្សាស្រាវជ្រាវបានព័ត៌មានសត្វបានរូបសត្វបានអីមកយកអាទាំងអស់នឹងយកទៅបង្ហាញនៅតាមសាលារៀនដើម្បីឲ្យសិស្សគាត់បានដឹងថាស្ថានភាពសត្វស្លាប់យើងយ៉ាងម៉េចហើយជំរុញលើកទឹកចិត្តឲ្យសង្ឃឹមថាប្រជាជនខ្មែរនឹងដូរអេតយាបតពីការហូបសត្វព្រៃទៅឈប់ហូបសត្វព្រៃអញ្ចឹងនៅពេលដែលថាមានសង្ឃឹមចំណិចទៅនឹងហើយដែលថាខ្ញុំត្រូវតែធ្វើរឿងនឹងឲ្យបានអញ្ចឹងវាដល់ពេលថា data ដែលយើងមាននឹងដៃហ្នឹងវាអាចគ្រប់លំមក្នុងការសរសេរសភៅសម្រាប់ឲ្យក្មេងៗចាប់ពីវិទ្យាល័យចុះហ្នឹងវាអាចសំរុំនឹងមើលបានហើយគម្រោងធ្វើសភៅហ្នឹងដូចជាវាមិនទាន់បានគ្រប់ត្រូវពីអង្គការណាទេគ្រាន់តែបានថាយោបល់ពីបុគ្គលដែលគាត់ធ្វើការនៅអង្គការថាអូខេធ្វើអញ្ចឹងល្អសម្រាប់ការអប់រំបរិស្ថាននៅស្រុកខ្មែរអប់រំជីវៈចម្រុះនៅស្រុកខ្មែរជាពិសេសយើងផ្ដោតទៅលើសត្វស្លាប់ហ្នឹងបរិបទស្រុកខ្មែរយើងគាត់ហូបសត្វត្រីគាត់ហូបសត្វស្លាប់អញ្ចឹងសង្ឃឹមថាសភៅហ្នឹងនៅពេលដែលគាត់បានមើលហើយគាត់មានអារម្មណ៍ថាអាចចំណង់នៃការហូបសត្វស្លាប់ហូបសត្វព្រៃរបស់គាត់នឹងអាចសង្ឃឹមនឹងធ្លាក់ចុះបន្តិចបន្តួចអញ្ចឹងព្រោះគាត់ឃើញសោភ័ណភាពស្អាតរបស់សត្វនឹងហើយព័ត៌មានសត្វដែលយើងទៅសេទៅដើម្បីបង្ហាញថាវាមានសារៈសំខាន់យ៉ាងម៉េចប្រភេទមួយជួយស្អីខ្លះទៅលើប្រព័ន្ធអេកូឡូស៊ីរបស់យើងទាំងអស់ហ្នឹង